បាទហ្នឹងហើយថ្ងៃនេះលោកគ្រូមកចែករំលែកតកតងជាមួយនឹងវិញ្ញាសាបាទប្រឡងថ្នាក់ទី9បាទថ្ងៃមិញបាទអញ្ចឹងវិញ្ញាសាបែបនេះណាប៉ុន្តែគេសួរថាតើរូបភាពខាងក្រោមនេះបានបង្ហាញពីអីអញ្ចឹងរូបភាពនេះគឺដែនម៉ាញេទិកនៃចរន្តត្រង់ណាបាទដែនម៉ាញេទិកនៃចរន្តត្រង់អញ្ចឹងជាងគ្រីសកបាទបាទយើងអាចគ្រីសកទៅបាទបានពីបន្ទុកសំណួរទី2បាទគេថាខាងក្រោមនេះតើតម្លៃណាខ្លះជាតម្លៃស្តង់ដាររបស់ Poisip ប្រើនៅក្នុងឈ្នាប់ចរន្តមង្គល3អញ្ចឹងតម្លៃស្តង់ដាររបស់ Poisip គឺបាទ3អំពែនិង13អំពែបាទនេះគឺជាចម្លើយបាទចំណុចកណាបន្តមកទៀតរ៉ូម៉ាំងទី2ធំនេះគេឲ្យយើងគូកើងបាទផ្នែក A និងផ្នែក B ក្នុងតារាងខាងក្រោយបានត្រឹមត្រូវអញ្ចឹងគេដាក់លេខ1បាទខ្សែផាសអញ្ចឹងយើងដឹងហើយខ្សែផាសអញ្ចឹងចំណុចកជាខ្សែដែលគ្មានចរន្តឆ្លងកាត់ហើយមានប៉ូតង់ស្យែលខ្ពស់អញ្ចឹងខ្សែដែលមានចរន្តឆ្លងកាត់មានប៉ូតង់ស្យែលខ្ពស់ហើយខខ្សែមានចរន្តឆ្លងកាត់ហើយមានប៉ូខ្សែដែលមានចរន្តឆ្លងកាត់ហើយមានប៉ូតង់ស្យែលខ្ពស់បាទនេះជាន់គ្នាអីបាទបាទខ្សែដែលមានដែលគ្មានបាទនេះខ្សែដែលគ្មានខខ្សែដែលមានបាទហើយកនេះខ្សែដែលមានចរន្តឆ្លងកាត់ប៉ុន្តែមានប៉ូតង់ស្យែល0អញ្ចឹងអាមានចរន្តឆ្លងកាត់ដែរប៉ុន្តែប៉ូតង់ស្យែល0នេះអានឹងខ្សែនៅទេចាហ្នឹងតកតើមួយខ្សែនៅលេខ2នេះទេអញ្ចឹងខ្សែផាសគឺជាខ្សែដែលមានចរន្តឆ្លងកាត់ហើយមានប៉ូតង់ស្យែលខ្ពស់ទៀតអញ្ចឹងចំណុចខណាអញ្ចឹងបងអូនអាចគ្រីសបាទចំណុចខទៅហើយខ្សែណឺតយើងដឹងហើយខ្សែណឺតខ្សែដែលមានចរន្តឆ្លងកាត់ប៉ុន្តែប៉ូតង់ស្យែលរបស់វាគឺ0ណាអញ្ចឹងចំណុចកបាទជាចម្លើយហើយខ្សែដីបាទខ្សែដីយើងដឹងហើយណាគឺជាខ្សែដែលប្រើភ្ជាប់ទៅនឹងតួឧបករណ៍អគ្គិសនីបាទដែលគ្មានអ៊ីសូឡង់ទៅនឹងដីហើយគេប្រើវាដើម្បីការពារឆក់បាទអញ្ចឹងអាហ្នឹងគឺចំណុចខបាទសម្រាប់រ៉ូម៉ាំងទី3បាទរ៉ូម៉ាំងទី3ដើម្បីកំណត់ទិសដៅខ្សែដែនម៉ាញេទិកជុំវិញខ្សែចម្លងគេប្រើអីគេអញ្ចឹងគឺគេប្រើវិធានបាទកណ្ដាប់ដៃស្ដាំបាទអញ្ចឹងកន្លែងហ្នឹងដាក់គេប្រើវិធានកណ្ដាប់ដៃស្ដាំក៏បានឬក៏វិធានដៃស្ដាំក៏បានដែរបាទអញ្ចឹងប្រើវិធានដៃស្ដាំដើម្បីកំណត់ទិសដៅខ្សែដែនម៉ាញេទិកជុំវិញខ្សែចម្លងលេខ2ចំពោះឧបករណ៍ពីរយ៉ាងគឺកុងតាក់និងភុយស៊ីបត្រូវតភ្ជាប់ជាមួយអីនៅក្នុងសៀគ្វីមានន័យថាគឺជាមួយខ្សែផាសបាទអញ្ចឹងកន្លែងហ្នឹងបំពេញដាក់ថាបាទជាមួយខ្សែផាសបាទជាមួយខ្សែផាសបាទពួកបញ្ចុះអក្សរ L បាត់វិញមកណាបាទមកដល់បាទរ៉ូម៉ាំងទី4បាទរ៉ូម៉ាំងទី4តកតងជាមួយនឹងសំណួររបស់យើងបាទសំណួរគេសួរថាបាទនឹងមើលឃើញអត់ទេវារៀងព្រិលហ្នឹងជាទូទៅបណ្ដាញអគ្គិសនីដែលប្រើប្រាស់ក្នុងគេហដ្ឋានមានខ្សែមេប៉ុន្មានអីគេខ្លះបាទអញ្ចឹងប្រើក្នុងគេហដ្ឋានមានតែខ្សែមេ2ទេគឺខ្សែផាយនិងខ្សែណឺតបាទខ្សែផាសខ្សែណឺតអញ្ចឹងលោកគ្រូសូមបកស្រាយនៅកន្លែងនេះគឺមាន2បាទគឺទី1គឺខ្សែផាសបាទហើយមួយទៀតគឺខ្សែណឺតបាទបាទអញ្ចឹងខ្សែផាសគឺជាខ្សែដែលមានចរន្តឆ្លងកាត់ហើយមានប៉ូតង់ស្យែលខ្ពស់ខ្សែណឺតគឺជាខ្សែដែលមានចរន្តឆ្លងកាត់ដែរប៉ុន្តែប៉ូតង់ស្យែលវា0ណាលំហាត់បាទរ៉ូម៉ាំងទី5បាទគេឲ្យ15បន្ទុកលំហាត់ទី1នេះគឺ6បន្ទុកណាគេថាឆ្នាំងអគ្គិសនីមួយស៊ីអានុភាព1គីឡូវ៉ាត់អញ្ចឹងអានុភាពគឺយើងដឹងហើយតាំងដល់អក្សរ P បាទគ្រូបរៀនហើយហើយបាទតាំងដល់អក្សរបាទ P អានុភាពគេឲ្យយើងកណនាធម្មពលដែលឆ្នាំងអ៊ុតបាទដែលឆ្នាំងអ៊ុតស៊ីបាទក្នុងរយៈពេល30នាទីប្រធានដាក់ឆ្នាំងអគ្គិសនីឯងដល់ពេលឲ្យកណនាធម្មពលដែលឆ្នាំងស៊ីគឺឆ្នាំងអ៊ុតបាទតើឆ្នាំងអ៊ុតជាឆ្នាំងអគ្គិសនីហ្នឹងហើយព្រោះ ប្រើភ្លើងដូចគ្នាណាហ្នឹងហើយគិតជា joule អញ្ចឹងកន្លែងហ្នឹងអឺបាទលោកគ្រូសុំសេកន្លែងនេះបន្តិចចាយើងអាចបើលោកគ្រូសុំសេបាទពណ៌ខ្មៅកណនីថាមពលអគ្គិសនីបាទថាមពលអគ្គិសនីអញ្ចឹងដើម្បីរកថាមពលអគ្គិសនីយើងប្រើតាមរូបមន្តអីគេបាទគ្រូបរៀនហើយនៅក្នុងបាទមេរៀននេះបាទលំហាត់លេខ1កណនីថាមពលអគ្គិសនីចាំមានន័យថាកណនីអឺអញ្ចឹងតាមបាទរូបមន្តបាទអឺរបស់យើងគឺយើងស្គាល់អនុភាពបាទស្គាល់អនុភាពស្គាល់រយៈពេលអញ្ចឹងអឺស្មើ P គុណ T អញ្ចឹងដោយអីបាទដោយ P របស់យើងអនុភាពគេឲ្យមកប៉ុន្មាន1គីឡូវ៉ាត់1គីឡូវ៉ាត់បែកមកវ៉ាត់មកអញ្ចឹងស្មើ1000វ៉ាត់ណាហើយ T រយៈពេលរបស់យើងគឺបាទ30នាទីបាទ30នាទីបែកមកវិនាទីគុណ60ចឹង6 3ដង18 02វិបាទ1800បាទអញ្ចឹងនាំឲ្យអីនាំឲ្យធម្មពលដែលឆ្នាំងបាទអគ្គិសនី C ហ្នឹងគឺអឺអនុភាពរបស់វាគឺ1000បាទ1000បាទគុណជាមួយនឹង1800បាទចានេះថែម03ទៀតបាទអញ្ចឹងអឺគ្រូដាក់គុណ10សេគុណ5ហ្មងទៅបាទ18គុណ10សេគុណ5ស្រួលធម្មពលដែល C បាទធម្មពលដែលឆ្នាំងអគ្គិសនី C ហ្នឹងហើយសម្រាប់លំហាត់លេខ2បាទលំហាត់លេខ2ចំយ៉ាបាទលំហាត់លេខ2គេសួរគេថា resistor ស្មាមួយនៃខ្សែចម្លងដែលត្រាំនៅក្នុងទឹកបាទត្រាំក្នុងទឹក4ក្រាមអញ្ចឹងត្រាំក្នុងទឹក4ក្រាមអានេះគឺម៉ាស់របស់ទឹកតាំងដល់អក្សរ M ឆ្លងកាត់ដោយចរន្ត3អំពែអញ្ចឹងចរន្តយើងតាំងដល់អក្សរ I ក្នុងរយៈពេល4នាទី10វិនាទីចាអានេះគឺតេ4នាទី10វិនាទីសីតុណ្ហភាពទឹកកើនបាន5.6អង្សាកណនីរេស្តង់នៃខ្សែចម្លងនោះបើកម្ដៅម៉ាស់ទឹកគឺ4200ស៊ូក្នុង1គីឡូក្រាមអង្សាសេបាទអញ្ចឹងកន្លែងនេះយើងអាចដាក់កណនីរេស៊ីស្តង់បាទអញ្ចឹងអឺបាទគ្រូសុំប្រើប៊ិចខ្មៅបាទកណនីរេស្តង់គឺអក្សរ R អញ្ចឹងតាមច្បាប់រក្សានិងបណ្ដូរធម្មពលគឺអឺអនឡាញដាក់តាមរូបមន្តក៏បានបាទតាមរូបមន្តអឺស្មើគុយបាទហើយអឺរបស់យើងគឺបាទ R I ការ៉េ T បាទ R គុណ I ការ៉េហើយគុណ1 T ស្មើឲ្យ M គុណ C គុណឲ្យ delta T ទាញរក R មកចឹងនាំឲ្យ R resistance ស្មើអីនេះអឺ MC delta T C ដែរបាទអានេះផលគុណបោះទៅបានចែកមកគឺបាន e ការ៉េគុណ1 t បន្ទាប់មកយើងរៀបរាប់បំរាប់មិនចឹងទេបាទរៀបរាប់បំរាប់បាទពេលដែលរៀបរាប់បំរាប់ហើយយើងយកទៅជំនួសនៅក្នុងរូបមន្តដែលយើងទាញហ្នឹងអញ្ចឹងអឺកន្លែងនេះលោកគ្រូដាក់ដោយ r អេ sorry ដោយ r ដោយ m ម៉ាស់វាប៉ុន្មានបាទ400ក្រាមអត់ត្រូវຂະຫນាតទេណា8 1គីឡូក្រាមបាទចែកជាមួយនឹង1000ចឹងបាន0.4 0.4គីឡូក្រាមបាទ0.4គីឡូក្រាមម៉ាស់ហើយ C បាទ C កម្ដៅម៉ាស់4200អានេះគេឲ្យស្រួលក្នុង1គីឡូក្រាមអង្សាសេហើយ delta T បាទ delta T ហ្នឹងគឺ4នាទី10វិអញ្ចឹងអឺ4នាទីអញ្ចឹងបែកទៅវិនាទីអញ្ចឹងវា4គុណជាមួយនឹង60ហើយបូកជាមួយនឹង10 10វិចានេះ6 4ដល់24 240 240ត្រូវណា240 240បូកជាមួយនឹង10វា250 250វិបាទ250វិនាទី បាទ250វិនាទីអឺចរន្តបាទចរន្តឥឡូវអស់កន្លែងទៅសេហើយបាទលោកគ្រូសុំបាទអូយើងនៅខាងលើនេះបាទលោកគ្រូសុំយកអាហ្នឹងវិលមកខាងលើនេះវិញអញ្ចឹងអឺយើងអាចទៅសេទៅជាអីយ៉ាទៅយយមកចឹងបាទបាទសេនៅខាងលើវិញគឺយើងរៀបរាប់ឲ្យគេទៀតមិញអឺចរន្តបាទចរន្តបាទចរន្តដែលឲ្យមកបាទ i របស់យើងគឺបាទចរន្តដែលឲ្យមក3អំពែបាទបាទ3អំពែហើយតេតេអូ sorry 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 សីតុណ្ហភាពទឹកកើនបាន5.6អង្សាបាទ sorry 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 អានេះមិនមែន delta T ទេគឺ T នេះបាទ T ចាអានេះគឺ delta T បាទបាទ delta T របស់យើងគឺវាប្រាប់ថាទឹកកើនបាន5.6អង្សាចាហ្នឹងគឺបំរែបំរួលសីតុណ្ហភាពគឺ5.6អង្សានឹងតែម្ដងបាទអញ្ចឹងគេបានអីអញ្ចឹងគេបាន resistance air ស្មើបាទ M របស់យើងគឺ0.4បាទគុណជាមួយនឹងបាទ0.4បាទគុណជាមួយនឹង4200អញ្ចឹងលោកគ្រូសេ42គុណ10សេគុណ2បាទគុណឲ្យ delta T របស់យើងគឺ5.6បាទចែកឲ្យ A អី i ការ៉េគុណ T អញ្ចឹង i ការ៉េវា3ការ៉េគុណជាមួយនឹងរយៈពេលរបស់យើងគឺ250បាទនោះប្រែប្រួលស្ថានភាព5.6បាទទូទាត់មកដើម្បីរករេស្តង់បាទកែនាលេខហ្នឹងមកឃើញมั้បាទ0.4គុណជាមួយនឹង42ឬក៏4200គុណជាមួយនឹង5.6បាទ9408បាទ9408ចែកឲ្យអញ្ចឹង3ការ៉េ9បាទ4 5ដង45ត្រា4 9 2ដង18 18នឹង4 22បាទចែកជាមួយនឹង2250បាទ4.18អូមជារេស្តង់ដែលយើងរកឃើញគឺ4.18អូមបាទនេះជាចម្លើយបាទហ្នឹងហើយអឺបាទចឹងវិញ្ញាសាដែលប្រឡងព្រឹកមិញហ្នឹងគឺប៉ុណ្ណឹងរយៈពេលគឺ45នាទីហ្នឹងហើយហ្នឹងហើយអរគុណច្រើនបាទពេលលោកគ្រូផ្ញើទៅកុំភ្លេចជួយ Subscribe Channel លោកគ្រូមួយផងណាអរគុណ។